កណាសូមអរគុណបងគ្រូការប៉ុណ្ណាគឺបងគ្រូលើកឡើងថាម៉ែឪមេដាបិតាគឺជាបពទេវាទេវតាដើមមានន័យថាអ្នកថែរក្សាពាក្យទេវតាក្នុងន័យដែលយើងសំដៅដល់គឺអ្នកថែរក្សាអ្នកថែរក្សាដែលល្អជាងគេគឺម៉ែឪហ្នឹងហើយណាថែរក្សាតាំងពីនៅក្នុងផ្ទៃរហូតដល់កើតចេញមកអីយ៉ាងណាអញ្ចឹងទៅហើយព្រះអង្គគ្រូថាការដែលថែថែទាំម៉ែឪគោរពទេវតាក្នុងផ្ទះហ្នឹងគឺម៉ែឪហ្នឹងគឺជាជាអ្វីដែលនាំឲ្យគោរពបានគឺធម៌កតញ្ញូហើយកតញ្ញូហ្នឹងគឺជាត្រៃកោធរសច្ចៈខន្តីកតញ្ញូតាមដែលខ្ញុំមកណាយល់មកមកមកបែបទៀតគឺថាទេវតាក្នុងផ្ទះនិងទេវតាក្រៅផ្ទះទេវតាក្រៅផ្ទះយើងចង់សំដៅដល់វិសុទ្ធិទេពគឺព្រះរហន្តទាំងឡាយឬក៏ឧបបត្តិទេពយ៉ាងណាដែលជាទេវតាកើតនៅក្នុងឋានសួគ៌មែនទេនៅក្នុងឋានមនុស្សក៏មានទេវតាដែរយើងមានដូចជានាងផ្ទះហ្នឹងទេវតាផ្ទះហើយគេហទេវតាមានភូមិទេវតាទេវតាថែរក្សាភូមិស្រុកអីមានរុក្ខទេវតាសមុទ្រទេវតាអាកាសទេវតាអញ្ចឹងគឺទេវតាតាមលំដាប់លំដោយទៅរហូតដល់ចាតមហាតាបតឹងយាមាតាមលំដាប់លំដោយទៅប្រសិនបើកូនប្រុសស្រីណាគោរពម៉ែឪទេវតាក្នុងផ្ទះជានាងផ្ទះហ្នឹងគេផ្សព្វផ្សាយទៅទេវតាក្រៅផ្ទះទៅទៅមេភូមិណាគឺភូមិទេវតាណាអូលោកភូមិទេវតានេះកូននេះគឺកូនល្អគោរពម៉ែឪជួយថែរក្សាផងភូមិទេវតាគេផ្សព្វផ្សាយដល់សមុទ្រទេវតាអាកាសទេវតាគេផ្សព្វផ្សាយតតគ្នាទៅរហូតដល់ផ្សព្វផ្សាយទៅដល់ទៅដល់ចាតុមហាប្របាទថេតរដ្ឋវិរូបខវិរុលហកៈអីចឹងទៅផ្សព្វផ្សាយតគ្នាដល់តាវតឹងអីចឹងទៅហើយបើយើងនិយាយពីតាវតឹងវិញព្រះអង្គគ្រូគ្រប់អង្គស្អីយើងសិតដឹងណាតាវតឹងប្រអិន King of the ទេវៈហ្នឹងគឺប្រអិនសកទេវរាជហ្នឹងដែលតែបានទៅកើតជាប្រអិនហ្នឹងដោយសារវត្តបទ7យ៉ាងហើយបើក្នុងខំវត្តបទ7យ៉ាងប្រអិនក៏ធ្លាប់សម្ដែងនៅក្នុងបៃដកមានដែរថាកូនណាគោរពមេដាបិតាកូនណាគោរពមេដាបិតាគោរពតកោរៀមច្បងរក្សានពាក្យសច្ចៈទេវតាថ្វាយអង្គមពីលើមកប្រអិនសូមអធិស្ឋានប្រអិនថ្វាយអង្គមបុគ្គលនោះពីឋានពីឋានតាវតឹងមកអញ្ចឹងឃើញចង់បញ្ជាក់ថាគឺប្រអិនគឺថាឲ្យតម្លៃណារឿងការគោរពតកោរៀមច្បងការរក្សាពាក្យសច្ចៈការគោរពមេដាបិតាគឺនេះគឺជាខ្លឹមសារអញ្ចឹងបាននៅក្នុងសង្គមមនុស្សយើងគឺការដឹងគុណនេះសំខាន់កណាគឺចូលរួមប៉ុណ្ណឹងព្រះអង្គគ្រូវិលទៅជួបព្រះអង្គគ្រូធម្មទេស slash ជាមួយព្រះអង្គគ្រូសមេធាវីបន្តិចវិលទៅព្រះអង្គគ្រូធម្មទេសព្រះអង្គគ្រូមានមានអ្វីដែលអាចរៀបរាប់បានទេអតតូននឹងប្រពៃណីទំនៀមទម្លាប់នៅក្នុងពិធីបុណ្យចូលឆ្នាំដែលជាប្រពៃណីទំនៀមទម្លាប់តាក់ទងនឹងលបែងរបាំប្រជាប្រិយយ៉ាងណាយ៉ាងណាតាក់ទងនឹងប្រពៃណីដ៏ល្អផូរផង់របស់កម្ពុជាយើងតែដែលយុវជនគួរតែចាប់អារម្មណ៍គួរតែប្រព្រឹត្តណាតើមានអ្វីខ្លះបងគ្រូហើយអ្វីដែលជាចំណុចល្អនៃពិធីទាំងនោះណា បាទណាសូមអរគុណសូមចូលរួមតិចចុះឬក៏បុណ្យសង្ក្រាន្តឆ្នាំថ្មីគេហៅថា update តាមកាលសម័យពីដើមឡើយហៅថាបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរឥឡូវនេះមានសង្ក្រាន្តថ្មីប្រពៃណីខ្មែរណាបានបកស្រាយមកហោហើយហើយបុណ្យចូលឆ្នាំគឺគ្រប់ជាតិហើយយើងក្នុងពេលនេះយើងនិយាយពីបុណ្យចូលឆ្នាំខ្មែរប្រពៃណីដូនតាប្រពៃណីជាតិ